Đồng này mi thệ cho bay ngày chụp ni cực trầm bạc ngày ni môn pe kịch pro chôm FOMCរបស់ធនីគារកណ្ដាលអាមេរិកនេះរាត្រីយប់នេះសូមបញ្ជាក់ថាហាងឈីងមីអន្តរជាតិកាលពីថ្ងៃច័ន្ទដើមសប្តាហ៍បានឡើងដល់តម្លៃ$4,963នៅក្នុងមួយរំលឹងខណៈនៅព្រឹកថ្ងៃពុធនេះមានបានធ្លាក់ចុះដោយសារប្រាក់ដុល្លារអាមេរិកនៅតែរឹងមាំភាពតានតឹងនៅមជ្ឈមបូព៌ាកើនឡើងជាថ្មីហើយទីផ្សាររងចាំការសម្រេចចិត្តគោលនយោបាយអត្រាការប្រាក់របស់ធនីគារកណ្ដាលអាមេរិកដើម្បីជាដំណុយបន្ថែមទៀតលើអតិផរណាគិតត្រឹមព្រឹកថ្ងៃទី29ខែកក្កដានេះមានអន្តរជាតិបានឈរនៅតម្លៃ$4,835នៅក្នុងមួយរំលឹងឬស្មើនឹង$4,010នៅក្នុងមួយអោននៅក្នុងភូមិសាស្ត្រនយោបាយភាពតានតឹងកើនឡើងជាថ្មីក្រោយអ៊ីរ៉ង់បាញ់មីស៊ីលទៅលើមូលដ្ឋានទ័ពយោធាអាមេរិកនៅប្រទេសសកដានីនិងនាវាចំនួន3គ្រឿងនៅច្រកសំរោមូសខណៈកិច្ចចរចាជាមួយអាមេរិកកំពុងបន្តលើផ្លូវទីផ្សារប្រេងអន្តរជាតិតម្លៃប្រេងបានកើនឡើងថ្លៃបន្តិចនៅព្រឹកនេះចំណែកក្នុងគោលនយោបាយហិរញ្ញវត្ថុធនាគារអាមេរិកដែលហៅកាត់ថា BOFA បានរំពឹងថាធនាគារកណ្ដាលអាមេរិកនឹងរក្សាអត្រាការប្រាក់ថេរក្នុងអត្រា 3.75% សម្រាប់កិច្ចប្រជុំ FOMC នាយប់ឈានចូលថ្ងៃទី30ខែកក្កដាស្អែកនេះបន្ថែមពីនេះធនាគារកណ្ដាលអង់គ្លេសនិងធនាគារកណ្ដាលជប៉ុនក៏ត្រូវបានគេរំពឹងថានឹងរក្សាអត្រាការប្រាក់ឲ្យនៅដដែលក្នុងសប្តាហ៍នេះផងដែរស្របពេលដែលអតិផរណាកំពុងកើនឡើងចុះឈ្មោះបើកគណនីទិញលក់ហាងឈិញមីអីលើនេះដើម្បីចូលរួមក្នុងក្រុម VIP Signal ក្នុងការទទួលបានតម្លៃទិញលក់ហាងឈិញមីប្រចាំថ្ងៃនិងការប្រឹក្សាផ្ទាល់ពីហាងឈិញមីជាមួយគ្រូជំនាញដែលមានបទពិសោធន៍15ឆ្នាំតាមរយៈ Telegram ឬលេខទូរស័ព្ទ070 80 5លោកអ្នកក៏អាចតាមដានតម្លៃហាងឈិញមីអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy សូមអរគុណ